ចង់ជំនឿលោកក្មួយដែលថាហេតុម៉េចបានលោកសិលត់សលោកពលពតចេះតែបំពេញថាត្រូវតែរត់ឲ្យលឿនរត់ឲ្យលឿនកុំឲ្យវៀតណាមដេញគេញិចតន់ពួកគេដេញគេញិចយើងហើយគេដេញគេញិចខ្ញុំគេដេញគេញិចបកកុំនេះកម្ពុជាក៏ដូចជាដេញយើងគេញិចប្រទេសកម្ពុជាយើងហើយខំរត់ឲ្យលឿនទាំងអស់គ្នាយើងហើយរត់ឲ្យលឿនយោធារត់បានហើយរត់លឿនហើយរំដោះភ្នំពេញមុនរំដោះព្រៃនគរបើប្រសិនជាខ្មែរយឺតតែបន្តិចអានឹងមានរឿងធំហ่ะអាចពីព្រោះអានឹងលេយុននិយាយឲ្យថាថាឲ្យទៅបដិវត្តវៀតណាមឈ្នះបដិវត្តកម្ពុជាមុខតែឈ្នះជាស្វ័យប្រវត្តិមិនខ្មែរមិនតស៊ូទេគេនិយាយច្បាស់អញ្ចឹងហើយយើងស្ដាប់បានខាងលោកពលពតលោកសលតសលោកស្ដាប់បានខ្ញុំយល់ថាលោកស្ដាប់បានពេញទីហើយលោកដឹងថាបើថាតារំដោះតាបើរំដោះពេញកោហើយកម្ពុជាមិនទាន់រំដោះវៀតណាមច្បាស់ជាមកជួយរំដោះមកវិញហើយនេះតែជួយរំដោះតែតែលោកក្មួយយល់ទេណាឥឡូវលោកក្មួយយល់ហើយពីរឿងថាហេតុម៉េចបានលោកពលពតលោកចេះថាមិនទីងរត់ឲ្យលឿនរត់ឲ្យលឿននេះដូចនេះរត់ឲ្យលឿនឈ្នះខាងយោធាហើយអត់សម្រាកទេអត់សម្រាកហត់ទៀតត្រូវតែហត់ឲ្យលឿនរត់ឲ្យលឿនខាងដោះស្រាយឲ្យមានបាយហូបគ្រប់គ្រាន់ទាំងអស់គ្នាកុំឲ្យអត់បាយពីពួកភ្នំពេញវាអត់បាយធ្ងន់ធ្ងរហើយហើយដូចខ្ញុំបានជម្រាបហើយជនបទមានសល់កអីប្រមាណចែកគ្នាហូបទាំងគ្រប់ផកតែថាបើថែមខ្ញុំពេញមកទៀតមកចែកគ្នាហូបចេះថាខំទាំងអស់គ្នាទៀតអត់មានបញ្ហាទេព្រោះមិនដឹងទៅរយណាសភាពការវិញចឹងដូច្នេះក្រោយរំដោះ75លោកសលុតសម្ដងនេះលោកមានយកឈ្មោះថាពលពរហើយលោកឋិតក្នុងសភាមួយដែលចង្អៀតមែនតើអត់មានពេលវេលាទៅពញាបានយូរទេណាហើយលោកយល់ឃើញចឹងទោះបីយ៉ាងណាក៏ដោយកម្ពុជាត្រូវតែត្រៀមខ្លួនប្រឈមមុខទល់នឹងវៀតណាមហើយពួកហូហែមកតាមពីកម្ពុជារៀបចំបាក់ដើម្បីឯករាជ្យអីខំសម្រួលណាខំប្រយ័ត្នប្រយែងណាតាំងពីពាក្យពេចន៍រៀបចំមាគាចិត្តមែនលក្ខណ្ឌកាយទៅប្រយ័ត្នប្រយែងពាក្យវៀតណាមគេថាមិនត្រូវតស៊ូអាវុធកម្ពុជាក៏ថាការតស៊ូរបស់ប្រជាជនកម្ពុជាត្រូវខំខាងតស៊ូសន្តិភាពតស៊ូនយោបាយក៏ប៉ុន្តែបើតស៊ូនយោបាយទៅមិនរួចចាំតស៊ូអាវុធប្រយ័ត្នអញ្ចឹងផ្សេងអញ្ចឹងដើម្បីកុំឲ្យទំនាស់ជាមួយវៀតណាមប៉ុន្តែការពិតខាងលោកពលពតខាងអីតាមពិសោធន៍ការបោះឆ្នោតឆ្នាំ1955ថាមានស្អីមកយល់លោកយល់ច្បាស់ថាទៅមិនរួចទេ
អត់មានអីទៅណែបើដេញចាប់ប្រផាត់ប្រភិញតាំងពីពេលនោះមកទៅហើយទៅតស៊ូតនយោបាយទៅទេពេលណាមួយទៅតស៊ូអាវុធអីអានោះទំនោះនេះរឿងតាំងពីពេលឆ្នាំ55នោះមកណារហូតពួកវៀតណាមឃើញសម្ដេចដូចនេះហើយវៀតណាមយល់ទេតាំងពីថ្ងៃបោះឆ្នោត55ចាប់ហើយណាវៀតណាមយល់ច្បាស់ហើយវៀតណាមត្រូវកំចរចាជាមួយនឹងសម្ដេចនរោត្តមសីហនុដូច្នេះពួកតស៊ូជាមួយវៀតណាមកាលជំនាន់ឆ្នាំ9ឆ្នាំមកពី49ដល់មុន54វៀតណាមលែងគិតហើយការពិតជាស្អាតមានចឹងពលគេធ្វើចរចាជាមួយកូណាហើយរវាងកូណានិងអ្នកតស៊ូជាមួយវៀតណាមរួមមួយវៀតណាមកាលជំនាន់វៃប្រាំងវៀតណាមគិតតែមកខំសម្រួលជាមួយសម្ដេចអត់និយាយបោះបង់ចោលហ្នឹងការជាក់ស្ដែងគឺដូច្នេះខ្ញុំនិយាយនេះវែងតិចដើម្បីលោកពូជ្រាបសភាពការណ៍ដូច្នេះយើងយល់អំពីអូសានូវិតរបស់វៀតណាមថ្ងៃ16អឺថ្ងៃ6ខែអូសភាឆ្នាំ1976ពីរឿងខ្សែមន្តរីយអានឹងវាកាន់តែជាលេសតាឃើញនៅគេរំចាំឱកាសប៉ុន្តែឱកាសមិនឃើញមកគេបង្កើតឱកាសសូមជម្រាបលោកមួយប៉ុណ្ណឹងអរគុណលោកច្រើនអំពីបញ្ហានេះហើយខ្ញុំក៏បានយល់ដែរអំពីបញ្ហានេះប៉ុន្តែខ្ញុំនៅតែមិនច្បាស់លាស់ហ្នឹងហើយអង្គក៏សូមអធិស្ឋានរហូតមកដល់ពេលនេះខ្ញុំបានយល់ដែរអំពីថាពីបញ្ហាជំនឿប្រជាជនប៉ុន្តែនៅមិនទាន់បានបញ្យល់ច្បាស់អំពីការចាប់ចងនិងការសម្លាប់ប្រជាជនរបស់កម្ពុជាសូមលោកអង្គបញ្យល់បានច្បាស់លាស់ពីបញ្ហានេះសូមអរគុណបាទខ្ញុំសូមអរគុណលោកមួយពេលនោះមកពិនិត្យឡើងវិញទៅខ្ញុំឆ្លើយទៅលើងន់ទៅខាងជំនឿប្រជាជនទីអេលូកាមានការចាប់ចងនឹងសម្រាប់នេះខ្ញុំសូមជំរាបលោកក្មួយឲ្យត្រង់ទៅចោះខ្ញុំនៅឆ្លើយបានតែខ្លះខ្លះនៅឡើយទេបានដែរខ្ញុំក៏យល់ឃើញថាអ្វីដែលខ្ញុំបានរកឃើញហើយដែលខ្ញុំនឹងជម្រាបលោកក្មួយពេលនេះវាក៏មានសារៈសំខាន់ដែរដើម្បីស្រាវជ្រាវតទៅមកតទៅមុខទៀត
ដោយឈរលើអ្វីដែលខាងអ្នកស្រាវជ្រាវហូហែមកគេបានរកឃើញច្រើនដែរនៅតែខំស្រាវជ្រាវតទៅទៀតប៉ុន្តែស្រាវជ្រាវដោយឈរលើសច្ចានុមានស្រាវជ្រាវឲ្យបានសច្ចានុមានឲ្យលំអៀងទៅតាមគំនុំគុំគួនខ្ញុំឲ្យនឹងអៀងទៅតាមការខឹងសម្បាឬការស្អប់ស្រឡាញ់ខ្ញុំយល់ឃើញថាការដែលខ្ញុំរកឃើញហើយខ្ញុំនឹងជម្រាបលោកមួយតទៅក្រោយនេះវាមានសារៈសំខាន់ផងណាស់វាអាចនាំឲ្យបើកផ្លូវទៅស្រាវជ្រាវបានកាន់តែស្ពឺឡើងច្បាស់ឡើងជាងនេះទៅទៀតនេះទីមួយឥឡូវនិយាយអំពីការចាប់ចងការចាប់ចងនោះវាជាប់នឹងការឃុំឃាំងដាក់គុកហើយជាប់នឹងការស្លាប់អីនឹងហើយលើបញ្ហានេះខ្ញុំយល់ឃើញថាត្រូវបែងចែកការចាប់ចងដែលលោកសលុតសដែលលោកពលពតបានរួមផ្ទាល់ជាមួយគណៈអចិន្ត្រៃយ៍សម្រាប់នឹងការចាប់ចងដែលកន្លែងផ្សេងផ្សេងគេបានធ្វើដោយខ្លួនគេនៅតាមភូមិភាគនៅតាមតំបន់របស់គេហើយគេចាប់ចោលហើយគេដាក់គុកនៅកន្លែងគេឬមួយក៏បញ្ជូនមកស21អីវាអានឹងវាជារឿងផ្សេងជារឿងអត់ទេប៉ុន្តែសំខាន់ក៏យើងត្រូវបែងចែកការចាប់ចោលពីនេះហើយតាមការពិនិត្យទៅពេលនោះលោកពលពតលោកវល់កិត្តគូទីមួយសមរភូមិតទៅទៀតគឺសមរភូមិព្រំដែនខាងកើតដែលមានការវាយគ្នាជាមួយវៀតណាមប៉ុន្តែទី2ខ្ញុំក៏បញ្ហាធ្វើទំនប់ទុបទឹកជីកប្រឡាយស្រោចស្រពស្រែដើម្បីដោះស្រាយស្បៀងឲ្យបានលឿនហើយឈានទៅទំនើបភាវពាណិជ្ជកម្មកសិកម្មដោយសារតែយើងមានទឹកស្រោចស្រពស្រែដូច្នេះលោកពលពតតាមក្នុងឋានៈលោកដឹកនាំលោកគិតគូរចាប់ចងតែកម្មវិបាលណាដែលប្រព្រឹត្តខុសនេះជាចំនួនតិចទេដោយប្រៀបធៀបនឹងការចាប់ចងទូទាំងប្រទេសសូមជម្រាបថាមានការចាប់ចង2គឺការចាប់ចងលោកច័ន្ទចក្រីដំបូងអស់ដែលជា
ប្រធានកងពលលេខ170ខាងបូព៌ានឹងការចាប់ចងលោកឈូដែលជាលេខាតំបន់24គឺកំពង់ត្បែកខាងបូព៌ាដែរការចាប់ចងកម្មាវិបាលទាំងពីរនេះនាំឲ្យរៀលដាលទៅចាប់ចងកម្មាវិបាលដែលគេហៅថាចំនួនសង្គ្រាម9ឆ្នាំរួមជាមួយវៀតមិញវៃបារាំងខ្ញុំលំអៀងទៅយល់ស្របតាមលោកភីលីបឈតដែលលោកបានសរសេរសភៅមួយនៅថ្មីថ្មីនេះដែរក្នុងចំណងជើងដាក់ថាប៉ុលពតប្រវត្តិនៃការយល់សត្វដ៏អាក្រក់មួយនៅកណ្ដាលយុគអធ្រាត្រលោកមានប្រសាសន៍ថាលោកប៉ុលពតមិនមែនល្ងងខ្លៅរហូតដល់ជឿលើឯកសារដែលបានមកពីការធ្វើទិរណកម្មនោះទេអំអាងសភៅរបស់លោកនៅទំព័រ358ប៉ុន្តែខ្ញុំយល់ឃើញថាលោកភីលីបសតហាក់ដូចជានិយាយហួសបន្តិចហើយពេលដែលគាត់ថាតួនាទីនៃគុកស21នៅទួលស្លែងនឹងសេចក្តីសារភាពដែលគុកនេះបានផ្ដល់ឲ្យនោះមិនមែនសម្រាប់ផ្ដល់ព័ត៌មានទេគឺសម្រាប់តែផ្ដល់ផាសតានៃអង្គើក្បត់ដែលក្រុមដឹកនាំត្រូវការដើម្បីចាប់អ្នកណាដែលគេបានសម្រេចរួចទៅហើយថាត្រូវតែចាប់ចង់និយាយថាលោកប៉ុលពតមានទីដៅចាប់តែហ្នឹងហើយស21មានភារកិច្ចថារកផតាអីដើម្បីឲ្យគាត់ចាប់អាហ្នឹងខ្ញុំមិនយល់ដូចលោកភីលីបសតហើយមិនមែនមានតែលោកភីលីបសតទេដែលនិយាយចឹងអ្នកស្រាវជ្រាវជាច្រើននិយាយថាអាយខ្ញុំខ្ញុំមិនយល់តាមមតិទាំងអស់នេះទេ
ពីព្រោះអ្វីពីព្រោះខ្ញុំធ្លាប់យល់របៀបរបបធ្វើការរបស់លោកពុទ្ធពងលើបញ្ហាអ្វីក៏ដោយគាត់ត្រូវការតែប្រមូលឯកសារឲ្យបានច្រើនប្រមូលព័ត៌មានប្រមូលសភាពការឲ្យបានច្រើនមែនទែនមុននឹងសម្រេចនេះជាការទម្លាប់របស់គាត់យ៉ាងនេះឯងដូចជាលោកវិភាគអំពីការដែលអាមេរិករៀបចំអំពើក្បត់មួយជាមួយលោកដុនណលឬមួយលោកសុនអថាញ់ដើម្បីនឹងទម្លាក់បកូនណាណាប្រឆាំងបកូនណានេះលោកធ្វើមិនដឹងទៅផែនការគេមានស្អីអាណាកម្ពុជាពេលនោះមានការវិភាគនឹងឯងហើយវិភាគឈរលើអីឈរលើតំណែងឈរលើការតំណែងប្រមូលមើលទៅការរៀបស្បាតវាវិវត្តយ៉ាងម៉េចអីយ៉ាងម៉េចហើយឈរលើការវិភាគដែលថាលោកចេញទៅចងសម្ព័ន្ធភាពចងមេត្រីភាពជាមួយប្រទេសសង្គមនិយមពេលណាក៏លោកផ្អែកលើកម្លាំងខាងស្ដាំឲ្យរៀបស្បាតកុម្មុយនីពេលនោះដូច្នេះការវិវត្តត្រូវតែកម្លាំងខាងស្ដាំដែលស្និទ្ធជាមួយអាមេរិកយកកាន់តែរីកធំឡើងឯងកោហុំវត្តលោកហើយលោកនឹងត្រូវតែអស់លទ្ធភាពដឹកនាំប្រទេសដូច្នេះអានេះហើយជាគេហៅថាជាការរៀបចំអំពើក្បត់នៃអញ្ចឹងបើឥឡូវរឿងចាប់ចោលក៏អញ្ចឹងដែរលោកប្រមូលតំណែងច្រើនណាស់លោកត្រូវការប្រមូលតំណែងច្រើនណាស់លោកប៉ុលពតតាមដែលខ្ញុំធ្លាប់ស្គាល់គាត់លោកអនុវត្តគោលការណ៍នឹងចុះជាអ្នកដឹកនាំមួយដែលតាមដានហើយពិសេសជាអ្នកដឹកនាំមួយដែលតាមដានកម្មាភិបាលស្អិតណាស់អ្វីបានថាត្រូវតាមដានកម្មាភិបាលឲ្យស្អិតព្រោះដើម្បីដឹងចំណុចខ្លាំងចំណុចខ្សោយរបស់គេហើយដល់ពេលអប់រំគេឲ្យចាំអាចំណុចខ្សោយហើយលើកទឹកចិត្តឲ្យគេពង្រឹងអាចំណុចខ្លាំងហ្នឹងតទៅទៀតអានេះមានបើមានទៀតក៏ដើម្បីតាមដានតើកម្មបាលណាល្អកម្មបាលណាអាក្រក់អ្នកដឹកនាំវាត្រូវធ្វើអញ្ចឹងហើយលោកខាងទាំងបានចងក្រងជាឯកសារទៀតអប់រំកម្មវិបាកអប់រំយុទ្ធជនជាទូទៅមិនមែនអប់រំតែកម្មាដឹកនាំទេហើយខ្ញុំក៏បានទៅរៀនសូនគេកាលខ្ញុំធ្វើតាមលោកកើតហើយចាំលោកមួយមើលថាមិនបានទៅធ្វើតាមលោកកើតហើយលោកគួយគិតខ្លួនឯងថាធ្វើតាមកើតឬកើតអីព្រៀបធ្វើទៅយល់ឯកសារនេះហៅថារបៀបរបបធ្វើការនិងដឹកនាំធ្វើការងារតាមការវិភាគ
តាមគោលការណ៍3 7 8អា3 7 8ដឹងឮទាំងអស់គ្នាគ្រប់មាត់ទៅសួរពួកខ្មែរក្រហមចាស់ទាំងប៉ុន្មានដឹងទេដឹងអាហ្នឹងទេដឹងដឹងគ្រប់គ្នាព្រោះសិតតែបានរៀនសូត្រគ្រប់គ្នានេះរបៀបរបស់ធ្វើការនេះអត់មានអីស្ងាត់ទេហើយខ្ញុំក៏យល់ថាអញ្ចឹងឃើញអញ្ចឹងច្បាស់អញ្ចឹងរាល់ថ្ងៃហើយខ្ញុំត្រូវធ្វើការតិចទៀតស្វ័យតិចទៀតរាល់កន្លះខែម្ដងរឿងហ្នឹងថាឥឡូវខ្ញុំចេះដល់ណាហើយធ្វើបានដល់ណាហើយនៅដល់ណានៅប៉ុណ្ណាទៀតនេះហើយដែលខ្ញុំឲ្យខ្ញុំយល់ដឹងហើយដែលខ្ញុំយកមកជម្រាបថាខ្ញុំមិនជឿថាលោកពលគាត់ចេះតែចាប់ហើយចង់ចាប់ដល់ណាចាប់ស្អាងចិត្តទេមិនអញ្ចឹងទេអំពីគោលការណ៍3 7 8នេះខ្ញុំភ្លេចអស់ហើយខ្ញុំនៅចាំបានតែគោលការណ៍មួយសំខាន់គឺថាបើកាលណាជួបប្រទះនឹងព្រឹត្តិការណ៍អ្វីមួយកុំឲ្យប្រតិកម្មភ្លាមបើព្រឹត្តិការណ៍ឈ្នះក៏កុំលោតកឆេងឬមួយក៏ភ្លើតភ្លើនអបអរសប្បាយតែពីរឿងឈ្នះភ្លេចគិតថាថ្ងៃក្រោយវាមានបញ្ហាអីនាំមកចាញ់វិញឃើញទេប៉ិនបើប៉ុតរឿងបើព្រឹត្តិការណ៍ចាញ់កុំធ្វើមុខស្អុយបែរចាញ់ម្ដងអីនេះក្នុងសង្គ្រាមវាតែមានពេលចាញ់មានពេលឈ្នះត្រូវវិភាគត្រូវប្រមូលឯកសារឲ្យច្រើនថាហេតុម៉េចបាននាំឲ្យចាញ់ដើម្បីឲ្យចាញ់ឲ្យដឹងថាហេតុម៉េចបាននាំឲ្យចាញ់ហើយយើងវិភាគរកហេតុរកផលរកចំណុចខ្លាំងចំណុចខ្សោយរបស់ខ្មាស់ចំណុចខ្លាំងចំណុចខ្សោយរបស់យើងដើម្បីមានវិធានការទៅវាយខ្មាំងយ៉ាងម៉េចស្ដារឲ្យបានឈ្នះវិញដូច្នេះសរុបមកវិញកម្មាបានដឹកនាំត្រូវតែវិភាគចុះអត់មានពេលទៅនេះទេគូក្បាលនឹងគ្មានពេលទៅនេះហើយខ្ញុំមើលឃើញលោកពលពតអញ្ចឹងថ្ងៃមួយថ្ងៃធម្មតានឹងគាត់អង្គុយបក់ផ្លិតមួយបើពេលទៅនេះអត់ធ្វើការអីគាត់អង្គុយបក់ផ្លិតមួយម្នាក់ឯងវិញណាហ្នឹងគឺគាត់ចេះតាមតាមសភាពការហើយសភាពការតូចសភាពការធំមិនរួចពីគាត់ទេហើយគាត់ចាំទៀតសភាពការរួមក៏អញ្ចឹងប៉ុន្តែសភាពការបញ្ហាអីដែរកម្មាមិនបានមានធ្វើខុសអីយ៉ាងម៉េចយ៉ាងម៉េចអីគាត់គាត់ចាំតាមវាណាយ៉ាងម៉េចកម្មាបានណាយ៉ាងម៉េចឥឡូវខ្ញុំចូលមកនិយាយថាអង្គ3នោះវាមានន័យយ៉ាងម៉េចពួកខ្ញុំចាំតែប៉ុណ្្នឹងនេះ
អា78ខ្ញុំភ្លេចអស់ហើយអង្គ3នេះគឺថាអង្គទី1គឺប្រមូលដំណឹងឲ្យបានច្រើនជាអតិបរមាអង្គទី2ប្រមូលបានដំណឹងអស់ហើយយកដំណឹងទាំងអស់មកសរុបភ្ជាប់វាគុំវាវិភាគហើយជាទូទៅឲ្យតែយើងប្រមូលដំណឹងឲ្យបានឲ្យច្រើនហើយពិសេសគុំវានឹងលេចចេញជាសភាពការបើដំណឹងហ្នឹងវានៅនេះមួយឯនោះមួយបាត់បាយចឹងអត់ឃើញអត់ឃើញសភាពការទេហើយបានអង្គទី3វិធានការឯវិភាគឈរលើយ៉ាងអីខ្លះឈរលើយ៉ាងអីខ្លះអាហ្នឹងវាឈរលើអា7ណាអា3នេះអា7ក៏ទៀតអា7ហ្នឹងខ្ញុំភ្លេចអស់ហើយឥឡូវខ្ញុំសូមជូនឧទាហរណ៍អំពីអង្គទី1ជុំវិញលោកច័ន្ទចក្រីយ៉ាងមិនខ្លះតាមការយល់ដឹងរបស់ខ្ញុំហើយខ្ញុំបានជម្រាបថាលោកចក្រីគឺថាជាប្រធានកងពលលេខ170របស់ភូមិភាគបូព៌ាតើជុំវិញលោកហ្នឹងមានអង្គទី1អីខ្លះដែលលោក